ឧស្ម័នផ្ទះកញ្ចក់គឺជាពាក្យដែលបកប្រែពីភាសាបារាំងថា gas effet ឬភាសាអង់គ្លេស greenhouse gas ជាភាសាខ្មែរពាក្យថាឧស្ម័នផ្ទះកញ្ចក់ឬឧស្ម័នដែលមានឥទ្ធិពលដូចផ្ទះកញ្ចក់នេះហាក់ដូចជាមិនមានអត្ថន័យដែលអាចឲ្យគេយល់ភ្លាមភ្លាមដើម្បីទាញភ្ជាប់ទៅនឹងការឡើងកម្ដៅនៃភពផែនដីនោះទេនេះគឺដោយសារតែប្រទេសកម្ពុជាស្ថិតនៅក្នុងតំបន់ត្រូពិចដែលមានអាកាសធាតុក្តៅហើយដូច្នេះហើយបានជាគេមិនសូវឃើញមានអ្នកណាធ្វើផ្ទះកញ្ចក់ដើម្បីដាំដំណាំនៅក្នុងតំបន់អឺរ៉ុបនិងនៅអាមេរិកខាងជើងវិញដែលជាតំបន់មានអាកាសធាតុត្រជាក់ដើម្បីអាចដាំរុក្ខជាតិដែលត្រូវការអាកាសធាតុក្តៅគេចាំបាច់ត្រូវតែដាំនៅក្នុងផ្ទះកញ្ចក់ផ្ទះដែលធ្វើពីកញ្ចក់អាចឲ្យពន្លឺថ្ងៃចាំងចូលមកបានហើយក្នុងពេលជាមួយគ្នាអាចទប់កម្ដៅថ្ងៃមួយផ្នែកមិនឲ្យភីចេញទៅវិញដែលជាហេតុធ្វើឲ្យសីតុណ្ហភាពនៅក្នុងផ្ទះកញ្ចក់ត្រូវកើនឡើងអ៊ូស្ម៉ាន់ផ្ទះកញ្ចក់ក៏មានយន្តការស្រដៀងគ្នានេះដែរអ៊ូស្ម៉ាន់នេះមានវត្តមាននៅក្នុងបរិយាកាសជុំវិញភពផែនដីហើយអាចទប់កម្ដៅព្រះអាទិត្យបានមួយផ្នែកមិនឲ្យភីចេញទៅវិញតាមការពិតអ៊ូស្ម៉ាន់ផ្ទះកញ្ចក់ដែលរួមមានដូចជាចំហាយទឹកអ៊ូស្ម៉ាន់កាបូនិកនិងមេតានជាដើមមាននៅក្នុងបរិយាកាសជុំវិញផែនដីជាលក្ខណៈធម្មជាតិជាយូរលង់ណាស់មកហើយបើយោងតាមអ្នកវិទ្យាសាស្ត្រប្រសិនបើនៅក្នុងបរិយាកាសជុំវិញភពផែនដីយើងនេះគ្មានអ៊ូស្ម៉ាន់ផ្ទះកញ្ចក់នេះទេសីតុណ្ហភាពមិនជុំលើភពផែនដីទាំងមូលត្រូវមានកម្រិតទាបជាងបច្ចុប្បន្នរហូតដល់ទៅ30អង្សាដែលធ្វើឲ្យជីវិតមនុស្សសត្វនិងរុក្ខជាតិនៅលើភពផែនដីពិបាកនឹងរស់បាននេះមានន័យថាអ៊ូស្ម៉ាន់ផ្ទះកញ្ចក់គឺជាលក្ខខណ្ឌប្រកបដោយអំណោយផលមួយសម្រាប់ជីវិតនៅលើភពផែនដីក៏ប៉ុន្តែបើពិតជាដូច្នេះមែនតើហេតុអ្វីបានជានឹងពេលបច្ចុប្បន្ននេះគេនាំគ្នាទំនាក់កំហុសទៅលើអ៊ូស្ម៉ាន់ផ្ទះកញ្ចក់នេះថាជាដើមហេតុដែលនាំឲ្យមានការប្រែប្រួលអាកាសធាតុដែលអាចបង្កវិនិច្ឆ័យកម្មដល់មនុស្សជាតិទៅវិញតាមការពិតអ្វីដែលធ្វើឲ្យគេបារម្ភនៅពេលនេះគឺមិនមែនអ៊ូស្ម៉ាន់ផ្ទះកញ្ចក់ដែលមានពីធម្មជាតិនោះទេក៏ប៉ុន្តែអ៊ូស្ម៉ាន់ដែលកើតចេញពីសកម្មភាពរបស់មនុស្សហើយដែលបន្ថែមពីលើអ៊ូស្ម៉ាន់ដែលមានស្រាប់ពីធម្មជាតិនៅពេលដែលអ៊ូស្ម៉ាន់ផ្ទះកញ្ចក់មាននៅក្នុងបរិយាកាសកាន់តែច្រើនវាអាចទប់កម្ដៅព្រះអាទិត្យបានកាន់តែច្រើនដែលជាហេតុធ្វើឲ្យសីតុណ្ហភាពលើភពផែនដីត្រូវកើនឡើងកាន់តែខ្ពស់អ្នកវិទ្យាសាស្ត្រជំនាញខាងអាកាសធាតុបានធ្វើការប៉ាន់ស្មានជាទូទៅថាអ៊ូស្ម៉ាន់ផ្ទះកញ្ចក់ចម្បងបំផុតដែលកើតចេញពីសកម្មភាពរបស់មនុស្សគឺអ៊ូស្ម៉ាន់កាបូនិកដែលមានប្រភពចម្បងចេញពីគ្រឿងម៉ាស៊ីនដែលដាល់ដោយប្រេងនិងឈូងថ្មរួមមានដូចជាគ្រឿងម៉ាស៊ីននៅក្នុងវិស័យឧស្សាហកម្មរោងចក្រផលិតអគ្គិសនីដាល់ដោយឈូងថ្មម៉ាស៊ីនយានយន្តលក្ខណៈការកាប់បំផ្លាញព្រៃឈើក៏ជាដាំហេតុដែលនាំឲ្យអ៊ូស្ម៉ាន់កាបូនិកនៅក្នុងបរិយាកាសកើនឡើងផងដែរចំណែកសកម្មភាពកសិកម្មវិញគឺជាប្រភពចម្បងនៃការបញ្ចេញអ៊ូស្ម៉ាន់មីតានបើគេគិតតាមវិស័យនីមួយៗវិញគឺជាមជ្ឈមនៅទូទាំងពិភពលោកវិស័យដែលបញ្ចេញអ៊ូស្ម៉ាន់ផ្ទះកញ្ចក់ទៅក្នុងបរិយាកាសច្រើនជាងគេគឺវិស័យថាមពលពោលគឺសកម្មភាពផលិតថាមពលអគ្គិសនីបន្តមកទៀតតាមលំដាប់លំដោយគឺវិស័យព្រៃឈើវិស័យឧស្សាហកម្មវិស័យដឹកជញ្ជូនវិស័យកសិកម្មនិងចុងក្រោយគឺវិស័យពាណិជ្ជកម្មនិងលំនៅឋាននៅក្នុងការសិក្សាទៅលើដំណើរវិវត្តនៃអ៊ូស្ម៉ាន់ផ្ទះកញ្ចក់នៅក្នុងបរិយាកាសអ្នកវិទ្យាសាស្ត្របានរកឃើញថាគិតចាប់តាំងពីមានបដិវត្តឧស្សាហកម្មនៅសតវត្សរ៍ទី18មកទល់នឹងពេលបច្ចុប្បន្ននេះកម្រិតអ៊ូស្ម៉ាន់កាបូនិកនៅក្នុងបរិយាកាសមានការកើនឡើងជាង 40% ចំណែកឯមេតានវិញកើនឡើងពីចន្លោះ 150% ទៅ 170%អ្វីដែលធ្វើឲ្យគេព្រួយបារម្ភកាន់តែខ្លាំងថែមទៀតគឺគេសង្កេតឃើញថានៅក្នុងពេលបច្ចុប្បន្ននេះបរិមាណអ៊ូស្ម៉ាន់កាបូនិកនៅក្នុងបរិយាកាសមានកម្រិតខ្ពស់បំផុតដែលគេមិនធ្លាប់ឃើញមានតតែសោះនៅក្នុងរយៈពេលប្រមាណជា80ម៉ឺនឆ្នាំកន្លងទៅនេះក្នុងពេលជាមួយគ្នាការបញ្ចេញអ៊ូស្ម៉ាន់កាបូនិកបន្ថែមទៅក្នុងបរិយាកាសដោយសកម្មភាពរបស់មនុស្ស
ចេះតែបន្តកើនឡើងឥតឈប់ឈរ។